ឆ្អិនហើយបងប្អូនអើយឆ្អិនហើយតំណងណាស់បងប្អូនស្លាប់មាន់អាំងបងប្អូនបើករណីស្លាប់មាន់ហ្នឹងបើមិនថាស្លាប់មាន់ថាអីទេបើយើងអាំងជាប្រភេទខ្ជូងយើងឈ្ងុយហើយមើលតំណងបងប្អូនឈ្ងុយហ្មងអាំងខ្ជូងបើយើងយកទៅប្រពងវាជក់ខ្លាញ់វាហូបទៅដូចអត់ឆ្ងាញ់ដូចអាំងមើលទៅដូចឆ្ងាញ់ជាងបងសាច់ឡើងទន់ហើយចាំទឹកប្រឡាក់យើងលាយទៅទៀតអែមហ្មង the best ហ្មង